រថយន្តកុងតឺន័រក្រុមហ៊ុនស្រាប៊ីអង្គរបុកម៉ូតូនិងកិនបណ្ដាឲ្យបរិសម្នាក់ស្លាប់ពេលបញ្ជូនទៅដល់មន្ទីរពេទ្យបរិសម្នាក់បានស្លាប់ពេលបញ្ជូនដល់មន្ទីរពេទ្យក្រោយជួបគ្រោះថ្នាក់ចរាចរណ៍រថយន្តកុងតឺន័ររបស់ក្រុមហ៊ុនស្រាប៊ីអង្គរបុកម៉ូតូរួចកិនពីលើហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 7:50 នាទីយប់ថ្ងៃទី1ខែកញ្ញាមុខនឹងផ្សារស្ទឹងមានជ័យចាស់តាមបណ្ដោយផ្លូវព្រះមនីរេតស្ថិតក្នុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យប្រពន្ធពីកន្លែងកាត់ហេតុបានដឹងថានៅមុនពេលកាត់ហេតុគេបានឃើញបរិសម្នាក់ជិះម៉ូតូសង់ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1L1584 ជិះតាមបណ្ដោយផ្លូវព្រះមនីរេតលុះមកដល់ចំណុចកាត់ហេតុស្រាប់តែមានរថយន្តកុងតឺន័ររបស់ក្រុមហ៊ុនអង្គរពណ៌ក្រហមពាក់ស្លាកលេខភ្នំពេញ 3B6299 បើកបរក្នុងទិសដៅស្របគ្នាបានបុកម៉ូតូជនរងគ្រោះពីក្រោយរួចកិនជនរងគ្រោះបន្ថែមទៀតបណ្ដាលឲ្យរងរបួសធ្ងន់ហើយត្រូវបានរថយន្តសម័យដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗដែរតែជាអកុសលជនរងគ្រោះបានដាច់ខ្យល់ស្លាប់ពេលបញ្ជូនទៅដល់មន្ទីរពេទ្យ